បាទគឺជាក់ស្ដែងគឺអាខាងបតខ្សែបតនេះគឺនៅខាងខ្សែធំអញ្ចឹងយើងត្រូវដូរត្រឡប់បងប្អូនពេលដោតឌុយដោតបតអីត្រូវពិនិត្យមើលអាហ្នឹងផងណាជួនកាលទិញយកបតទៅអត់ពិនិត្យមើលអាហ្នឹងដោតកាច់សោអត់ចេញភ្លើងទេណាបាទចេញភ្លើងចេញភ្លើងតែមូហ្គាអត់វិលទេណាបាទមូហ្គាអត់ដំណើរការទេធ្វើមិនក៏អត់ដំណើរការដែរនេះអញ្ចឹងបងប្អូនត្រូវត្រឡប់វាសិនយើងមើលមើលឃើញទេនេះឃើញអាខាងស្ដាំខាងឆ្វេងនេះខ្សែធំអាខាងស្ដាំខ្សែទូចទេអញ្ចឹងអានេះខាងឆ្វេងយើងខ្សែធំណាហើយអាខ្សែទូចនេះខាងឆ្វេងនេះគឺខ្សែទូចខ្សែសោហើយដល់ពេលយើងអានេះយើងដាក់ទៅអញ្ចេះគឺខ្សែសោគឺនៅខាងខ្សែធំឃើញទេបាទនេះខាងទូចនេះនៅខ្សែអញ្ចឹងយើងត្រឡប់វាOK ឥឡូវខ្ញុំត្រឡប់ហើយហីនេះយកខ្សែធំដាក់ខាងឆ្វេងហើយខាងខ្សែសោនេះដាក់ខាងស្ដាំម្ដងអញ្ចឹងយើងដោតទៅគឺវាអត់មានបញ្ហាទេនឹងបតហ្នឹង។